លើកមកមុខកាមេរ៉ា S OK បន្តទៀតចេញហើយចេញហើយ T គ្រប់ជ្រុងតែម្ដងវ៉ាវលើកឡើងមក U វ៉ាវ V V លើកឡើង V វ៉ាវត្រឹមត្រូវ W W លើកវិលជុំវិញមកវ៉ាវ W ដូច octopus A អូបង្ហាញមុខពុកម៉ែបងប្អូនមកលើកត H តោះពេក Y Y លើកគ្រប់ជ្រុងមកវ៉ាវលើកចឹងកូនអាចធ្វើបណ្ដើសូត្រមេលេខ5បណ្ដើបានអត់ Yes OK ចឹងសូត្រមេលេខ5មើលធ្វើ letter Z 7ដង 10 8ដង 15 លឺតិច 25ដង35 6ដង លឺតិច 37ដង35 8ដង45 9ដង45 5ដង50 5 10ដង 5 10ដង ត្រឹម 50 ត្រូវ Z letter Z សូត្រចប់ត្រឹមត្រូវ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា ដំបងភាគ1កូនធ្វើ A to I អក្សរ letter A to I ចឹងភាគ2កូនធ្វើអីគេវិញជូប J to R J to R ចឹងថ្ងៃនេះភាគ3ភាគបញ្ចប់កូនធ្វើ S to Z S to Z ចឹងប៉ារាប់ចាប់ដើមធ្វើណា3 2 1ចាប់ដើមរៀបបត់ S to Z S to Z OK ថ្ងៃនេះវិរៈបត់ធ្វើយក cube ប្រមាណគុណប្រមាណធ្វើ S to Z 10 10 by 10 10គុណ10ធំអត់ Big Big. Expensive OK ហើយ expensive ទៀតឥឡូវកូនចាប់ដើមធ្វើ letter S to Z ចឹងធ្វើ S មុនវីដេអូដោយសារតែថ្ងៃនេះវិរៈបត់ថ្ងៃសម្រាប់ថ្ងៃសៅរ៍អញ្ចឹងព្រឹកមិញកូនទៅបានហាត់ប្រាណអត់ sport អញ្ចឹង sport កូន play អីគេ Football football OK letter S ចេញបដាបដាហើយម៉ែបងប្អូនមើលវិរៈបត់ធ្វើ letter S គ្រប់ជ្រុងទាំងអស់តិចតិចកូនតិចតិចដួលខ្ជូបអស់ហើយតិចតិច OK ធ្វើហើយកូនលើកបង្ហាញពុកម៉ែបងប្អូនឲ្យឃើញទាំងអស់គ្នាមកហើយនៅ ហើយ ហើយមកលើកមកមុខកាមេរ៉ា S OK បន្តទៀត letter T S T S T U V អញ្ចឹងណាដល់ letter Z តើឥឡូវចាប់ដើម T អញ្ចឹងកំពុងតាំងអារម្មណ៍តាំងអារម្មណ៍ធ្វើ letter T T ចេញហើយកូនយកពណ៌អី background ពណ៌អីពណ៌សជាមួយពណ៌ពណ៌សជាមួយពណ៌ក្រហមហ៎ white and red background ពណ៌សក្រហម J អត់យក J ទេយក T ធ្វើហើយបង្ហាញពុកម៉ែបងប្អូនផងថាអូនធ្វើបាន T ចេញហើយចេញហើយ T គ្រប់ជ្រុងតែម្ដងវ៉ាវគ្រប់ជ្រុងតោះចាប់ដើមបន្តទៀត letter next S T U តាមតើកូន U letter U ម្ដងតោះ U គេកំពុងតែរាប់កាឡារាប់កាឡានៅលើ cube 10គុណ10ថាត្រូវធ្វើអក្សរ U មិនតោះ Many ឈ្មោះអីខ្លះទេ cube នឹងច្រើនណាស់ by 3 4 by 4 5 by 6 by 6 7 by 7 OK តោះមិញ S T ឥឡូវនេះ letter U ត្រឹមត្រូវអត់ U U ពេលអាកូនធ្វើ U ហើយតិចតិចកូន falling down លើ cube falling down ទៅលើអ U ចិត្តចេញហើយ U ចិត្តចេញហើយចេញសងខាងហើយ U ចិត្តចេញហើយវ៉ាវវ៉ាវវ៉ាវតោះ letter U លើកឡើងមក U វ៉ាវបន្ទាប់ទៀតតោះបន្ទាប់ letter ទៀត V V letter V មកគេផ្ចង់កាឡាទៀតណាផ្ចង់កាឡាទៀតណា S T U បាន3ហើយឥឡូវ V W X Y N Z C តោះបន្តទៀត U ឥឡូវ V ម្ដងវ៉ាវវ៉ាវចិត្តចេញទៀតណាតាមផ្លែត U V អាចឆ្នៃបានហ៎វ៉ាវមើលដៃវាបត់ V V លើកឡើង V វ៉ាវត្រឹមត្រូវ W W តោះបន្តទៀតលឿនណា falling down ពីរទៀតណាតោះទៅជួយទៀតមកទៅជួយលើកវាឡើងវិញមកពីកូនអុកតុកខ្លាំងពេក Make this one W អាចធ្វើបានអត់ ធ្វើបាន តោះកូនចំណាយពេលអស់រយៈពេលជិត5នាទីហើយ W W W លើកវិលជុំវិញមកវ៉ាវ W ដូច octopus W ហើយបន្ទាប់មក letter X H W ហើយ H W ដូចមឹកមិញណាប៉ាមើលដូចមឹកដូចមឹកអត់កូន Octopus like Octopus like octopus ឥឡូវ spell octopus មួយមើល O C T O P U S octopus បកប្រែថាម៉េច មឹក សត្វ មើក មឹកជើងម៉ាន 8 មឹកជើង8ហ៎ច្រើនណាស់កូន X Okay ចុះចាប់ដើមបន្ត W X ហើយនៅខ្វះថា Y Z ខ្វះពីរទៀតឥឡូវ3ទាំង X រៀបបត់ព្រឹកមិញទាត់បាល់នៅសាលាហាត់ប្រាណទាត់បាល់កូនទាត់បាល់3គ្រាប់សុទ្ធចូលប្រហែលគ្រាប់កូន 1 មួយគ្រាប់ហ៎សុទ្ធចូលមួយគ្រាប់ហើយមានទាត់ខុសបាល់អត់ ខុស មានទាត់ខុសបាល់ហ៎ពុកមិញហ៎អឺ falling down អូបង្ហាញមុខពុកម៉ែបងប្អូនមក letter H តោះវ៉ាវតោះបន្តទៀត letter អី X Y Y Y ជួបច្រើនពេកអារម្មណ៍អស់ហើយអារម្មណ៍អស់ហើយចង់ដាក់ឲ្យខ្ពស់ហើយគាត់ធ្វើអុកតតុកអញ្ចឹងអារម្មណ៍អស់ហើយកុំកុំអុកតុកខ្លាំងពេកកុំអុកតុកខ្លាំងពេកតោះ letter Y ហើយ N Z ជិតចប់ហើយអញ្ចឹងកុំអុកតុកខ្លាំងពេកកុំ Y Y លើកគ្រប់ជុងមកវ៉ាវលើកម្ដងទៀតលើកម្ដងទៀត and last one Z ទៅ Z អូយ Y គេធ្វើស្អាតណាស់ Y គេ Y ធ្វើលឿនតែ X វិញធ្វើរឿងយឺតតិច The last one, letter Z អញ្ចឹងភាគ3គាត់ធ្វើពី letter S to Z Z ភាគ1គាត់បានធ្វើ A to I អញ្ចឹងណោះភាគ2គាត់ធ្វើ J J to អី J2 បន្លប់ J to R J to R ទី3ភាគ3គឺ S to Z A to Z letter Z អញ្ចឹងកូនអាចធ្វើបណ្ដើសូត្រមេលេខ5បណ្ដើបានអត់ Yes Okay អញ្ចឹងសូត្រមេលេខ5មើលធ្វើ letter Z 5 7ដង 10 8ដង 15 លឺតិច 25ដង35 6ដង លឺតិច 37ដង35 8ដង45 9ដង45 5ដង50 5 10ដង 5 10ដង ត្រឹម 50 ត្រូវ Z letter Z សូត្រចប់ត្រឹមត្រូវទៀតឥឡូវវីដេអូនេះមានប៉ុណ្ណឹងតោះជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ bye bye យេ។